សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយល្បីមួយប្រៅឥឡូវរដ្ឋរចនាទិញរថយន្តមួយគ្រឿងជិះឡើងលយក្រោយល្បីបាត់មីម៉ាយសបាយចិត្តឥឡូវតារាចម្រៀងរដ្ឋរចនាទិញរថយន្ត Highlander មួយគ្រឿងជិះឡើងលយធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការផ្លាស់ប្ដូររបស់នាងរថយន្ត Highlander មួយគ្រឿងដែលរដ្ឋរចនាទិញបើតាមតម្លៃប្រហែល20,000ដុល្លារអាមេរិកនាងបានបង្ហោះសារនៅលើទំព័រ Facebook ថារថយន្តនេះគឺជាកម្លាំងញើសឈាមខ្ញុំខំប្រឹងទាំងយប់ទាំងថ្ងៃមិនហ៊ានពោលពាក្យនឿយហត់ឡើយអរគុណមនុស្សល្អទាំងអស់គ្នាគួររំលឹកថាក្រៅពីមានទីផ្សារនៅក្នុងស្រុកក្រោយល្បីបត់មីម៉ាយសបាយចិត្តរួចមករដ្ឋរចនាត្រូវបានបណ្ដាក្រុមហ៊ុនមួយចំនួនតាក់ទងឲ្យនាងចេញទៅច្រៀងកាប់លុយក្រៅប្រទេសទៀតផងចាបងស្រីរតរចនាក្រោយពីបានល្បីមួយប្រៅឥឡូវនេះគាត់បានទិញរថយន្តមួយគ្រឿងហើយគឺស្រស់ស្អាតមែនទែនហើយតម្លៃប្រហែល20,000ដុល្លារបច្ចុប្បន្ននេះដែរបងស្រីគឺកំពុងតែមានការមមាញឹកខ្លាំងមែនទែនជាមួយនឹងការងារសិល្បៈមិនត្រឹមតែនៅក្នុងស្រុកនោះទេបងស្រីក៏ត្រូវបានក្រុមហ៊ុនបានតាក់ទងឲ្យបងស្រីទៅច្រៀងនៅក្រៅប្រទេសទៀតផងដូច្នេះហើយទើបធ្វើឲ្យបងស្រីអាចរកប្រាក់ចំណូលបានច្រើនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា